បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទដែលបានជាវកម្មវិធីពីខាងខ្ញុំទៅអញ្ចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទាក់ទងជាមួយនឹងសិស្សថ្មីដែលខ្ញុំបានតម្លាក់នៅក្នុងក្រុមដើម្បីឲ្យលោកគ្រូអ្នកគ្រូធ្វើការយកសិស្សចាស់មក update ដើម្បីតម្លើងនៅក្នុងសិស្សថ្មីហើយមុននឹងចូលទៅដល់ខ្ញុំរៀបរាប់ពីអត្ថប្រយោជន៍នៃសិស្សថ្មីនេះសូមលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីៗពីរបៀបនៃការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងពិន្ទុសិស្សក៏ដូចជាការបង្កើតប្រព័ន្ធគ្រប់គ្រងពិន្ទុសិស្សផងដែរបាទអញ្ចឹងដើម្បីកុំឲ្យខាតទៅយូរយើងចូលទៅមើលពីអត្ថប្រយោជន៍ដែលខ្ញុំបានធ្វើការកែប្រែទៅលើផ្នែកណាខ្លះបាទអញ្ចឹងអ្វីដែលខ្ញុំកែប្រែទី1ទាក់ទងជាមួយនឹងការបំពេញព័ត៌មានបាទអញ្ចឹងការបំពេញព័ត៌មានអ្វីដែលខ្ញុំបានធ្វើការកែប្រែគឺខ្ញុំមានបន្ថែមនៅរយៈពេលបម្រើការងារកម្រិតវប្បធម៌បាទកម្រិតកម្មប្រាក់ហើយជនជាតិភាគតិចជាដើមបាទហើយនៅក្នុងនេះគឺយើងមានចំនួន12ខែពេញបាទខែមករារហូតដល់ខែធ្នូដែលនៅខែប៉ុណ្ណេះគឺយើងចាត់ទុកជាឆមាសទី1បាទហើយខាងនេះគឺជាឆមាសទី2បាទអញ្ចឹងនៅក្នុងផ្នែកទាំងអស់នេះគឺយើងមានកិច្ចការបន្តទៀតគឺកិច្ចការអ្វីដែលសំខាន់នៅក្នុងនេះគឺត្រង់ខែគឺខ្ញុំបានធ្វើការ update បន្ថែមបាទត្រង់ខែគឺយើងអាចជ្រើសរើសកាលមុនលោកគ្រូអ្នកគ្រូនៅក្នុងសិស្សចាស់គឺយើងអាចជ្រើសរើសពីខែមករារហូតដល់ខែធ្នូក៏ប៉ុន្តែឥឡូវនេះអត់ទេគឺយើងអាចជ្រើសរើសបាទពីរខែបញ្ចូលគ្នាឧទាហរណ៍ជាក់ស្ដែងដូចនៅក្នុងឆ្នាំនេះចឹងគឺយើងយកពិន្ទុខែមីនាជាមួយនឹងខែមេសាឬក៏ខែមេសាជាមួយនឹងខែឧសភាគឺយើងអាចជ្រើសរើសទៅតាមខែនឹងបានបាទនេះគឺយើងអាចមានខែមករានិងកុម្ភៈកុម្ភៈនឹងនេះមីនានិងមេសាមេសានិងឧសភាបាទគឺពីរខែបញ្ចូលគ្នាតែម្ដងបាទយើងអាចធ្វើការជ្រើសរើសបានគ្រប់បាទតាមខែណាដែលយើងចង់បញ្ចូលជាមួយគ្នាយើងយកពិន្ទុបញ្ចូលជាមួយគ្នាគឺយើងអាចធ្វើការជ្រើសរើសបាននឹងត្រង់កន្លែងចំណុចខែបាទហើយខ្ញុំ update បន្ថែមទៀតទាក់ទងជាមួយនឹងកន្លែងប៊ូតុង clear data គឺយើងសម្អាតទិន្នន័យនៅក្នុងប្រអប់របស់យើងទាំងអស់គ្នាបាទឧទាហរណ៍ថាឆ្នាំក្រោយយើងត្រូវការសម្អាតការបរិច្ឆេទនេះចាំលុបម្ដងមួយទេគឺយើងគ្រាន់តែចុចថា clear data ទៅគឺវាលុបទិន្នន័យឲ្យទាំងអស់ហ្នឹងហើយហើយនៅក្នុងនេះផងដែរគឺមានបន្ថែមបាទនេះការបរិច្ឆេទដែលសោះពីមុនអត់មានទេប៉ុន្តែសោះឥឡូវគឺខ្ញុំ update ទាក់ទងជាមួយនឹងការបរិច្ឆេទបាទព្រោះលោកគ្រូយើងពេលខ្លះពេលគាត់ដាក់ចន្ទគតិសុយគតិនៅចុងវិការរបស់គាត់ហ្នឹងគាត់ត្រូវទៅឆែកមើលនៅក្នុងទូរស័ព្ទដៃអីបន្ថែមប៉ុន្តែនៅក្នុងសពនេះគឺខ្ញុំបានរៀបចំបន្ថែមគឺទាក់ទងជាមួយនឹងចន្ទគតិសុយគតិបាទគ្រាន់តែលោកគ្រូអ្នកគ្រូធ្វើការឧទាហរណ៍ថាខ្ញុំសុំលុបខែមករាចុះបាទអញ្ចឹងឧទាហរណ៍ថាលោកគ្រូអ្នកគ្រូចង់បំពេញចន្ទគតិសុយគតិនៅខែមករាបាទអញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់តែចុចទៅលើប៊ូតុងពណ៌ខៀវនេះបាទពេលហ្នឹងយើងឃើញណាយើងចុចកន្លែងរូបប្រតិទិនមកបាទតោះអញ្ចឹងយើងយកឆ្នាំ2022បាទយើងរើសយកឆ្នាំមករួចហើយយើងរើសយកខែមកហើយខ្ញុំចង់យកខែមករាអញ្ចឹងណាបាទអញ្ចឹងខ្ញុំយកថ្ងៃ31ខ្ញុំចុចថ្ងៃទី31មករួចហើយខ្ញុំចុច OK មកអញ្ចឹងថ្ងៃទី31ខែមករាឆ្នាំ2022គឺវាត្រូវនឹងថ្ងៃច័ន្ទ14រោចខែបោះឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នេះមានហើយសាច់អញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់ control C លើប្រអប់នឹងទៅរួចហើយយើងមកដាក់នៅលើប្រអប់ដែលយើងចង់ copy បាទ control V មកបាទចូលហើយបាទនេះដូចគ្នាដែរ control C បាទយើងយកមកផាននៅក្នុងខាងក្រោមនេះមក control V បាទឃើញទេបាទដល់លោកគ្រូអ្នកគ្រូមិនបាច់ចាំធ្វើការទៅបើកទូរស័ព្ទដៃអីមើលទេគឺមាននៅក្នុងនឹងហើយស្រេចតែម្ដងបាទកន្លែងនេះទាក់ទងជាមួយនឹងអ្វីដែលខ្ញុំបន្ថែមនៅក្នុងព័ត៌មានគ្រូហើយយើងមានធ្វើការ update បាទនៅក្នុង version ចាស់បាទហើយនេះគឺការ update នៅក្នុងប្រព័ន្ធថ្មី version ថ្មីក៏មិនតែប្រព័ន្ធថ្មីនេះគឺខ្ញុំទើបតម្លាក់ទេអញ្ចឹងអ្វីដែលលោកគ្រូគ្រូត្រូវធ្វើការ update នេះគឺចុចនៅក្នុងប្រព័ន្ធចាស់នៅឡើយទេបាទដោយសារតែប្រព័ន្ធថ្មីខ្ញុំទើបតែនឹងរៀបចំតែនេះយើងអាច update នៅឆ្នាំក្រោយការ update នេះគឺអាច update បានទៅលើលោកគ្រូអ្នកគ្រូដែលបានទិញបាទដែលបានទិញកម្មវិធីពីខាងខ្ញុំគឺគាត់អាចយកសោះដែលខ្ញុំបានទម្លាក់សម្រាប់ឲ្យ update នេះគឺគាត់អាច update របស់គាត់បានបាទគ្រូអ្នកគ្រូបានទិញកម្មវិធីពីខាងខ្ញុំគឺគាត់អាចធ្វើការ update បានបាទអញ្ចឹងលោកគ្រូអ្នកគ្រូឃើញក្នុងនេះគឺក្នុងឆមាសទី1បាទគឺយើងមានចំនួន6ខែពេញតែម្ដងបាទហើយឆមាសទី2គឺ6ខែ ពេញអញ្ចឹងខែណាយើងបរៀនចាំលោកគ្រូអ្នកគ្រូចូលទៅធ្វើកិច្ចការហ្នឹងទៅបាទអញ្ចឹងខ្ញុំដាក់កំណត់កន្លែងនេះគឺឆមាសទី1ហើយនៅខាងនេះឆមាសទី2ដើម្បីលោកគ្រូអ្នកគ្រូងាយស្រួលក្នុងការជ្រើសរើសខែយកទៅដាក់ខ្លួនឯងតើខែណាដែលលោកគ្រូអ្នកគ្រូគិតថាដាក់ក្នុងឆមាសទី1ឬក៏ដាក់ក្នុងឆមាសទី2បាទតើអញ្ចឹងនៅក្នុងវត្តមានបាទតើអញ្ចឹងតងជាមួយនឹងកន្លែងជ្រើសរើសបាទជ្រើសរើសថ្ងៃឈប់បាទគឺជ្រើសរើសថ្ងៃឈប់គឺលោកគ្រូអ្នកគ្រូពេលចុចទៅគឺយើងមាននេះថ្ងៃឈប់យើងអត់ដឹងថាម៉េចបាទលោកគ្រូអ្នកគ្រូអាចធ្វើការចាប់ប្រិក្លាវាសិនមកណាដើម្បីយើងស្រួលមើលបាទយើងចុចមកបាទពេលនេះយើងដឹងថាចូលឆ្នាំមានបុណ្យផ្សេងផ្សេងអីចឹងទៅបាទនេះគឺជាថ្ងៃឈប់សម្រាកដែលខ្ញុំបានធ្វើការ update បន្ថែមទៀតបាទនេះអញ្ចឹងលោកគ្រូអ្នកគ្រូអាចចុចជ្រើសរើសយកតែម្ដងបាទបាទឧទាហរណ៍ថាចូលឆ្នាំសកលខ្ញុំយកប៉ុណ្ណឹងទៅបាទរួចហើយលោកគ្រូអ្នកគ្រូបរុំកាឡាមកវិញមកណាថ្ងៃបុណ្យអញ្ចឹងគឺវាលោកពុកហមកហើយនៅក្នុងកន្លែងហ្នឹងផងដែរក៏យើងអាចធ្វើការ comment ឧទាហរណ៍ថាខ្ញុំដាក់ថាកូនសិស្សឈ្មោះចិនវិចិត្រឧទាហរណ៍ថាថ្ងៃទី4នេះគាត់ធ្វើការសុំច្បាប់ឧទាហរណ៍ដាក់ច្បាប់អញ្ចឹងទៅហើយយើងអត់ដឹងថាគាត់ទៅណាទេប៉ុន្តែចង់និយាយថាដើម្បីយើងអាចដឹងថាគាត់ទៅណាបានចង់និយាយថាបើយើងដាក់ថាច្បាប់ស្អីយើងអត់ដឹងថាគាត់ឈប់រឿងអីទៅណាអញ្ចឹងអឺក្នុងប្រព័ន្ធថ្មីនេះគឺយើងអាច note បានបាទដាក់ឲ្យស្ដាំលើប្រអប់ហ្នឹងទៅបាទរួចហើយយើងយកពាក្យថា insert comment ឧទាហរណ៍ថាគាត់ច្បាប់អញ្ចឹងគាត់គ្រុនអញ្ចឹងយើងអាចសរសេរពាក្យថាគ្រុនបន្ថែមទៀតបានឬទៅណាទៅណីគឺយើងអាចសរសេរបន្ថែមទៀតបានបាទអញ្ចឹងយើងពេលដែលយើងថាអូចិនវិចិត្រថ្ងៃមុនច្បាប់យើងដឹងថាគាត់យើងយក cursor ទៅដាក់ទៅគឺវាបង្ហាញថាអូថ្ងៃហ្នឹងគ្រុនឬថាគ្រុនបាទអីចឹងទៅឧទាហរណ៍អញ្ចឹងណាបាទនេះគឺយើងមានការបែបនេះក៏ដូចគ្នាដែរអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់មានប្រជុំការងារមិនបង្រៀនឧទាហរណ៍ថាដាក់ថាមិនបង្រៀនថ្ងៃនេះគឺយើងបានត្រូវឈប់សម្រាកមិនបង្រៀនប៉ុន្តែយើងត្រូវដាក់ comment ដែរយើងមិនបង្រៀនយើងទៅណាឧទាហរណ៍អញ្ចឹងមូលហេតុវាយើងអត់បង្រៀនបាទអញ្ចឹងយើងមកស្ដាំទៅបាទយកពី insert comment ទៅយើងដាក់ថាសុំច្បាប់បាទសុំព្រោះឈឺអីចឹងទៅអានេះយើងចំណាំខ្លួនឯងណាបាទរួចរាល់អញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូធ្វើមកហើយលោកគ្រូអ្នកគ្រូអាចអូថ្ងៃមុនខ្ញុំសុំច្បាប់ខ្ញុំឈឺអញ្ចឹងទៅគាត់អាចដឹងគាត់ណាកន្លែងហ្នឹងបាទអញ្ចឹងកន្លែងនេះក្នុងការ update គឺយើងមានតែប៉ុណ្្នឹងនៅក្នុងវត្តមានយើងមានប៉ុណ្្នឹងហើយយើងមានអវត្តមានប្រចាំថ្ងៃនេះបាទគឺយើងមានសរុបបន្ថែមទៀតនេះអ្នកសិស្សមុនគឺអត់មានទេប៉ុន្តែអ្នកសិស្សក្រោយគឺមានបាទចំនួនវត្តមានប្រចាំថ្ងៃចំណាត់ថ្នាក់បាទចំណាត់ថ្នាក់ដែលយើង update គឺយើងចូលនៅនេះមានប៊ូតុងមួយទៀតគឺចូលទម្រង់មួយសន្លឹកទេបាទគឺយើងមើលទៅគឺមានតែមួយសន្លឹកទេបាទឃើញទេបាទមាននេះគឺមានបន្ថែមប៉ុណ្ណឹងនៅក្នុងតារាងប្រចាំខែបាទចាំជុំនេះគឺយើងមានការកែប្រែដោយសារតែយើងមាន6ខែពេញហើយនៅក្នុងសិស្សថ្មីនេះគឺលោកគ្រូអ្នកគ្រូបាទមិនបាច់ចាំជ្រើសរើសបាទបើសិស្សចាស់គឺយើងជ្រើសរើសយកបានអនុវត្តខែណាខែណាអីចឹងប៉ុន្តែនៅក្នុងសិស្សថ្មីនេះមិនបាច់ទេបាទហើយការជ្រើសរើសមេគុណក៏មិនបាច់ដែរប៉ុន្តែលោកគ្រូអ្នកគ្រូធ្វើការប្រឡងនោះក៏វាត្រូវបូក auto ខ្លួនវាតែម្ដងដឹងថាខែណាលោកគ្រូអ្នកគ្រូបានប្រឡងលោកគ្រូអ្នកគ្រូមើលកន្លែងខែមករាខែកុម្ភៈគឺអត់បានធ្វើការប្រឡងទេអញ្ចឹងខែមីនាមេសាឧសភាមិថុនាគឺបានធ្វើការប្រឡងអញ្ចឹងយើងចូលទៅមើលខែមករាខែកុម្ភៈតើអត់បានធ្វើមែនបាទបាទអញ្ចឹងយើងមើលបន្ទុកខែមករាមានទេបាទអត់មានអញ្ចឹងយើងចូលទៅមើលបន្ទុកខែកុម្ភៈមានទេបាទអត់មានទេហើយមួយទៀតសំណូមពរទៅដល់លោកគ្រូអ្នកគ្រូបាទបើសិនជាខែហ្នឹងគាត់អត់បានប្រឡងទេបាទបាទកុំសរសេរចំណងជើងបាទដូចសរសេរតាមអានពេចគណិតធូនទៀតវត្តសិលធម៌អីហ្នឹងអត់សរសេរទេបាទត្រូវសរសេរចំណងជើងចោលទេបើសរសេរចំណងជើងគឺត្រូវតែប្រឡងមុខវិជ្ជានេះបើមិនប្រឡងទេមិនបាច់ចាំសេទេអញ្ចឹងបន្តទៀតនៅក្នុងនេះគឺលោកគ្រូអ្នកគ្រូអាចធ្វើការ search នេះយើងអាចមុនធ្វើការ search យើងចុចទៅហើយរួចហើយយើងអាច search តាមឈ្មោះនិង search តាមអត្ថលេខយើងយក search តាមឈ្មោះទៅឧទាហរណ៍ថាខ្ញុំយកចិនវិចិត្រអញ្ចឹងយើងឃើញលទ្ធផលរបស់គាត់នេះពិនិត្យមើលសិស្សណាតើគាត់បានប្រឡងបានមុខខ្វះខែណាខែណាអន់ខែណាខ្សោយអីគឺយើងអាចមើលកន្លែងត្រង់ប្រអប់ search ហើយនៅក្នុងសោះនេះគឺយើងអាចធ្វើការបដូរ password ចំណែកបានចុចត្រង់ប្រអប់រូបស្ពឺហ្នឹងទៅបាទរួចហើយលោកគ្រូអ្នកគ្រូអាចធ្វើការវាយដោយខ្លួនឯងបាទវាយឈ្មោះអ្នកប្រើប្រាស់របស់យើងណាដែលខ្ញុំបានផ្ដល់ជូនណាបាទហើយអញ្ចឹងបាទលោកគ្រូអ្នកគ្រូចុចមកបាទកន្លែងនេះគឺយើងអាចធ្វើការផ្លាស់ប្ដូរពាក្យសម្ងាត់ដោយខ្លួនឯងបានបាទខាងលើយើងវាយពាក្យសម្ងាត់ចាស់ហើយយើងវាយឈ្មោះអ្នកប្រើប្រាស់ចាស់បាទខាងក្រោមនេះគឺយើងដាក់ វាយពាក្យសម្ងាត់ថ្មីឧទាហរណ៍ចុះឬឲ្យពាក្យសម្ងាត់ថ្មីឧទាហរណ៍អញ្ចឹងណាមុននឹងទៅចុច OK បាទចងចាំនៅអាឈ្មោះអ្នកប្រើប្រាស់ហើយនឹងពាក្យសម្ងាត់ថ្មីនេះផងគេដាក់ successful ហើយ OK យើងមានបន្ថែមទៀតដែរបាទទាក់ទងជាមួយនឹងប្រតិទិនប្រចាំថ្ងៃបាទនេះបាទទាក់ទងជាមួយនឹងកន្លែងផ្សេងផ្សេងទៀតបាទទាក់ទងជាមួយនឹងវត្តមានបាទកន្លែងពណ៌នេះគឺលោកគ្រូអ្នកគ្រូអាចធ្វើការដូរបានណាបាទដូចជាបន្ទុកអីក៏អាចដូរបានដែរពណ៌នេះលោកគ្រូអ្នកគ្រូខ្លះគាត់ថាគាត់មិនស្រឡាញ់ពណ៌នឹងគាត់ចង់ដូរពណ៌នឹងបាទដូរបានបាទចុចទៅដូរទៅបាទចុចវាព្រមទៀតមកបាទរួចហើយយើងអាចធ្វើការដូរពណ៌មកបាននេះវាឡើងពណ៌ខៀវឃើញទេបាទហើយយើងចង់ដូរពណ៌អីទៀតក៏បានដែរបាទហើយយើងចង់បែរត្រឡប់ថយក្រោយវិញក៏បានដែរឃើញទេបាទសិស្សថ្មីនេះគឺអាចធ្វើឲ្យយើងអាចលាក់បានហើយអាចធ្វើឲ្យយើងអាចដូរពណ៌បានតែអាចដូរទិន្នន័យបានទេអញ្ចឹងណាបាទឥឡូវនេះបើលោកគ្រូគ្រូឃើញវារៀងជាអៀតតូចពេកខ្ញុំចុចកន្លែងពាក្យខាងនេះបាទអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទហើយកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការបង្រៀននៃពីវិធីនៃការបង្កើតប្រព័ន្ធនេះផងដែរបាទខ្ញុំបាទសូមអរគុណច្រើនបាទសូមជម្រាបលា។